Oppo Reno 7 មកដើមទៀតហើយពុកម៉ែបងប្អូនអើយ ខ្ចីញញមកទៀតហើយ 20 ម៉ឺនជាងទេបងអើយ បងអើយ ដាច់ចិត្តវ័យម្លេះ ជួយទិញអូនមួយមកណា 20 ម៉ឺនជាងទេ អេក្រង់ស៊ីន បាទ កាមេរ៉ាថតច្បាស់ បាទ RAM 8 បូក 8 memory 256 G មកទឹកទឹកតែទិញបានពីភ្ញៀវមកទេ គាត់ប្រើថែមើលភិនភាកដូចតទៅពុកម៉ែបងប្អូនណា។ បាទ ជំរាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នា។ បាទ វិលត្រឡប់មកជួបខ្ញុំបានម្ដងទៀតហើយ បាទ ជាមួយនឹងហាងលក់ទូរស័ព្ទដៃ បាទ ពន្លករដ្ឋាផ្សារព្រៃលវាខេត្តតកែវ។ ពុកម៉ែបងប្អូនដែលមានតម្រូវការលើ Oppo បាទ Reno 7 មួយទឹក ឬក៏ Oppo ដែលមានតម្លៃធូរថ្លៃត្រឹមតែ 20 ម៉ឺនជាង បងបងអាចងាកមកមើល បាទ ជាប្រភេទ Oppo Reno 7 នេះ ពុកម៉ែបងប្អូនអើយ កាមេរ៉ាមុខកាមេរ៉ាក្រោយច្បាស់ បាទ connection វាគឺនៅឯមែនទែន បាទ គ្រាន់តែដូចស្រាក់វារៀងដោតសឹកតិចតួច ប៉ុន្តែបាទ ខ្ញុំគិតថាតម្លៃហើយនឹងបាទអើយគុណភាពនេះគឺវាសមាមាត្រគ្នាហ្មង គឺវាត្រូវគ្នាម៉ាច់ហ្មង បាទ ពួកអីវាធូរថ្លៃហើយតម្លៃពិសេស spec កប់ទៀតពុកម៉ែបងប្អូនអើយ RAM 8 បង 8 memory 256 អញ្ចឹងបងបងត្រូវការតាក់ទងមក បាទ ថ្មក៏កាន់ដែរ ពួកនេះខ្ញុំហ៊ានធានាឲ្យមក ពួកអីភ្ញៀវគាត់ទិញពីកន្លែងខ្ញុំទៅគាត់មានប្រវត្តិអីធំត្រូវ បាទ គាត់វាយដូរទេ។ បាទ អញ្ចឹងបងបងណាត្រូវការតាក់ទងមក អេក្រង់ក៏ស៊ីនអីក៏ស៊ីននេះ បាទ ខ្ញុំទៅសារហ្មង គាត់ប្រើថែទូរស័ព្ទនេះ គាត់អ៊ុតហង គាត់ដាក់សោមហង គាត់អ៊ុត screen ហង បាទ អញ្ចឹងបងបងណាត្រូវការ បាទ តាក់ទងមកលឿនឡើងវឺតវឺត បាទ អរគុណ។